អូយខ្ញុំអត់ចង់បកស្រាយទេចង់សម្រាកអត់ចង់បកស្រាយទេចង់សម្រាកឲ្យឡើងដល់កម្រិតណាទៀតលោកព្រះបើសប្ថ្ងៃមាសឡើងដល់កម្រិតកំពូលរួចទៅហើយនឹងទោះបីជាមាសឡើងក៏ឡើងមិនច្រើនលើសនឹងដែរសម្រាប់បងប្អូនទាំងអស់គ្នាដែលមើលឃើញ comment របស់គាត់ហើយបងប្អូនមិនដែរគិតមិនដែរខ្ញុំអត់ចង់បកស្រាយអីទេពីព្រោះថាគ្រប់គ្នាសិតតែដឹងហើយថាឥឡូវនេះមាសឡើងឬក៏មាសចុះមាសកំពុងតែឡើងឬក៏មាសកំពុងតែចុះ មានមនុស្សអត់តិចទេដែលកំពុងតែ hold ខាតមាសដែលជាប់ទិញមាសនៅតម្លៃខ្ពស់ណាមាសឡើងទៅដល់តម្លៃខ្ពស់បំផុតគឺ6000ដុល្លារជាងដូចជា6300ដុល្លារជាងនៅក្នុងមួយតម្លឹងហើយនៅក្នុងថ្ងៃនេះខ្ញុំផ្សាយនេះអឺថតវីដេអូនេះគឺថ្ងៃទី20ខែ6ឆ្នាំ2026មាសបានចុះមកដល់តម្លៃទាបមែនទែនគឺ5006ដុល្លារនៅក្នុងមួយតម្លឹងអញ្ចឹងបងប្អូនគិតមើលទៅពី6300មក5000ដុល្លារសឹងថា5000គត់ណាអញ្ចឹងគឺជាង1000ដុល្លារសួរថាមាសកំពុងតែឡើងឬក៏មាសកំពុងតែចុះប៉ុន្តែបែរជាគាត់មក comment ថាមាសមាសកំពុងតែឡើងនៅតម្លៃកំពូលហើយគាត់ខ្ញុំចូលទៅមើល profile ទៅដោយសារតែគាត់លុប profile អញ្ចឹងគាត់ដឹងអីច្រើនទេប៉ុន្តែខ្ញុំឃើញគាត់ដើរទៅលេងដើរលេងក្រៅប្រទេសអីផ្សេងផ្សេងគឺចាស់គាត់ក៏មិនមនុស្សធម្មតាដែរចំណេះដឹងរបស់គាត់ជីវភាពរបស់គាត់អីផ្សេងផ្សេងក៏គាត់ខ្ញុំគិតថាមិនមែនថាគាត់មិនដឹងទេប៉ុន្តែអត់ដឹងថាម៉េចបានគាត់មក comment បែបហ្នឹងអញ្ចឹងខ្ញុំអត់ចង់បកស្រាយច្រើនទេបងប្អូនទាំងអស់គ្នាគឺសិតតែដឹងគ្រប់គ្នាហើយថាមាសឥឡូវកំពុងតែចុះមិនមែនកំពុងតែឡើងទេហើយមានមនុស្សខាតមិនតិចទេអញ្ចឹងបើសិនជាបងប្អូនតនេអាចចូលទៅចូលទៅជួយបកស្រាយឲ្យគាត់ដឹងផងគេលោកគាត់អត់ដែលតាមដានមាសអីសោះអញ្ចឹងណាអញ្ចឹងទៅគាត់អត់ដឹងអញ្ចឹងបងប្អូនអាចចូលទៅ comment បានហើយខ្ញុំត្រូវការសម្រាប់ អត់ចង់អត់ចង់បកស្រាយអីទេសម្រាប់បងប្អូនដែលចង់តាមដានព័ត៌មានថ្មីថ្មីបំផុតនៅក្នុង Channel Telegram គឺខ្ញុំ update ទាន់មែនទែនក៏ដូចជាបងដែល comment នេះអាចតាមដាននៅក្នុង Channel Telegram របស់ខ្ញុំអត់មានគិតថ្លៃទេនៅក្នុង Channel របស់ខ្ញុំ update ជាប្រចាំថ្ងៃនិង follow page Facebook របស់ខ្ញុំហ្នឹងគឺខ្ញុំក៏ update ប្រចាំថ្ងៃដែរបើសិនជាគាត់បាន follow ខ្ញុំគិតថាគាត់បានដឹងហើយគឺ update ប្រចាំថ្ងៃអញ្ចឹង update លឿនៗមែនទែនបងប្អូនអាចចូលទាំង channel ទាំង follow page Facebook របស់ខ្ញុំបាទបាន OK ជួបខ្ញុំបាទងាយឃើញនៅក្នុងវីដេអូក្រោយ។